ហើយមែនហើយខ្ញុំមានការងារធំស្អែកហ្នឹងទៅនេះអត់រកអានរកចំម៉ាស៊ីហ្នឹងអអំបានលុយចាំបាយកបាយលុយទៅហៅលេងហើយលុយមានលុយទេតាំងពីខ្ញុំដើរទៅណាទៅណាស្អែកអើយដូចខ្ញុំមករើសនេះឯងមកសួរនេះឯងដល់ការងារធ្វើហ្នឹងឬថាតែឯងមានការងារធ្វើអូពីមុនមានមែនតែឥឡូវលែងមានហើយដល់រកចំរកតាមស៊ីវិញហើយចឹងខ្ញុំស្មានតែអ្នកឯងមានខំពីអ្នកប្រៃប្រពន្ធមកស៊ូមែនហើយខំមកស៊ូអាណាអាណៃមកពីពូមកពីមុនមានមែនតាដែរឲ្យតែមានហើយអើបើអ្នកឯងខ្ញុំកាញ់ងាយធ្វើចឹងខ្ញុំសុំអីទេចឹងខ្ញុំលាលឿនទៀតទៀតហើយអូស្អែកទៅរកតាមដល់ចឹងមួយខ្ញុំអត់អូខ្ញុំបានទៅទេព្រោះអីទៅលឿននេះនេះអាណាឆ្លៃតាមទៅនេះតាមទៅបបណាអូយថាម៉េចអូញថាដើមទៅដឹកទៅហើយអូនចាំហាHuh?